ដីប្រវត្តិសាស្ត្រភូមិនៅរិឆានមួយនេះសួរថាកូនខ្មែរម្នាក់ណាដែលថាមិនស្គាល់ទោះបីមិនស្គាល់ទីតាំងក៏ស្គាល់រឿងនិទានឬក៏ការនិយាយតៗគ្នាមកដែរពីព្រោះអីរឿងភូមិនៅរិឆាននេះជារឿងប្រវត្តិសាស្ត្រដ៏ឈឺចាប់របស់កូនខ្មែរគ្រប់គ្រប់រូបហើយមានការចងចាំគ្រប់គ្រប់គ្នាធ្វើឲ្យអ្នកនិពន្ធបានដកស្រង់យករឿងប្រវត្តិសាស្ត្រមួយនេះទៅចារជាអក្សរសិល្ប៍និងបញ្ចូលទៅក្នុងភាសាមុខវិជ្ជាភាសាខ្មែរនៃក្រសួងអប់រំរបស់កម្ពុជាហើយវាជារឿងចៃដន្យមែនតើដែលរូបនាងខ្ញុំបានកើតនៅក្នុងភូមិដេរិឆានមួយនេះផ្ទាល់តែម្ដងហើយថ្ងៃនេះខ្ញុំនឹងនាំបងប្អូនទាំងអស់គ្នាទៅមើលចេតិយរេស៊ីដង់ប៉ាដេសក៏ដូចជាអឺរូបសំណាករបស់លោកយាយប៊ីដែលជានារីក្លាហានរបស់អ្នកភូមិក្រាំងលាវផងដែរបងប្អូនហើយឥឡូវមុននឹងចូលទៅដល់សាច់រឿងហ្នឹងខ្ញុំសូមនិយាយពីការទៅធ្វើបុណ្យធ្វើទានរបស់ខ្ញុំថ្ងៃនេះសិនកុំឲ្យថាមួយឆ្នាំបុណ្យចូលឆ្នាំមានតែ3ថ្ងៃទេហើយខ្ញុំនេះអត់ស្គាល់វត្តអត់ស្គាល់វាយ៉ាងហោចណាស់ក៏ទៅបានមួយវត្តដែរហើយវត្តនេះគឺជាវត្តដែលនៅក្នុងភូមិខ្ញុំតើផ្ទាល់តែម្ដងណាបងប្អូនដល់ពីរាប់បាតហើយនាងខ្ញុំក៏បានមកដុតធូបដើម្បីថ្វាយបង្គំព្រះក៏ដូចជាឧទ្ទិសកុសលនិងបួងសួងសូមឲ្យខ្លួនឯងនឹងមានសេចក្តីសុខរកស៊ីមានបានអីអញ្ចឹងណាបងប្អូនធម្មតាទេបងប្អូនហើយទៅវត្តយួរតែបស្រាក់ទៅទេប៉ុន្តែបួងសួងដល់ហើយដឹងទេវតាជួយអស់ឬអត់ទេគ្រាន់តែថាអត់បានវិញទៅផ្ទះវិញទេបងប្អូនទៅមកស្រាក់អស់តែមកស្រាក់នឹងវិញទេអត់មានបានទៅមកស្រាក់ពេញមកវិញក៏ពេញទេអត់ពេញទេណាបងប្អូន និយាយលេងទេបងប្អូនហើយទោះបីជាយើងអត់វិចមកមហូបហោហៀមនុស្សហូបមិនអស់លោកក៏ឆាន់មិនអស់ហើយចាក់ចោលដែរទេបងប្អូនបើសិនជាយើងបានយកមកផ្ទះក៏បានអឺជំនួយដល់បងប្អូនដែលគាត់ខំចំណាយលុយធ្វើអស់មកកណោដែរយើងបានយកមកហូបក៏បានបុណ្យកុសលដល់ពួកគាត់ផងដែរអញ្ចឹងណាហើយខ្ញុំនេះក៏ខុសគេខុសឯងដែរទៅវត្តទៅវត្តអត់មានស្ដាប់លោកទេលោកអីទេរាប់បាត់អុចធូបពូនក្នុងខ្សាច់អីហើយដើរមកថតរូបទេពងើយអញ្ចឹងហើយបានទេវតាអត់ព្រមតិចចិត្តទេមេក្តៅបើកចង់បែកដោយសារទេវតាខឹងចិត្តហ្នឹងណាប៉ុន្តែអត់អីទេខ្ញុំទោះបីទេវតាខឹងប៉ុណ្ណាក៏ខ្ញុំទល់ជាមួយទេវតាជាប់ដែរព្រោះអីខ្ញុំប្រើ sunscreen លេការពារកម្ដៅថ្ងៃនេះហ៎បងប្អូនលេតែមួយគត់ដែលខ្ញុំប្រើប្រចាំថ្ងៃមាន SPF ទៅរហូតដល់50បូក PA បូកបូកមានកម្រិតការពារកម្ដៅថ្ងៃបានខ្ពស់បានល្អហើយការពារមុខយើងកុំឲ្យឡើងមុនឡើងជាប់នេះគឺជារូបសំណាករបស់លោកយាយប៊ីដែលបានជាជនដៃដល់ឬក៏ជាអឺអ្នកដឹកនាំដែលទៅសម្រាប់រៃស្ដង់បាត់ដេះបងប្អូនហើយនេះជាចេតិយរបស់រៃស៊ីដង់បាត់ដេះតែឥឡូវហ្នឹងមានសភាពរៀងទ្រុឌទ្រោមបន្តិចហើយដោយសារតែរៀងយូររៀងចាស់ដែរហើយអញ្ចឹងណាបងប្អូនហើយនេះគឺជាប្រវត្តិសាស្ត្រខ្លះៗនៃភូមិដេរិឆានឹងបងប្អូនអាចស៊ូមើលឬក៏អាច screenshot ទុកអានបានបើសិនជាបងប្អូនចង់ដឹងអញ្ចឹងណាពីព្រោះអីខ្ញុំថតទាំងអស់វាអត់ជាប់ទាំងអស់ទេគ្រាន់តែថតបរិចតិចតិចអញ្ចឹងបានមើលឲ្យឃើញអក្សរអញ្ចឹងណាបងប្អូនដោយសារតែអក្សរច្រើនហើយធំខ្លាំងទៅបើថតពីចង្ងាយវាជាប់ទាំងអស់ប៉ុន្តែមើលអក្សរអត់ឃើញហើយទាំងអស់ហ្នឹងគ្រាន់តែជាសាច់រឿងសង្ខេបសង្ខេបដែលគេលើកយកមកជាចំណុចខ្លឹមខ្លឹមចំណុចសំខាន់សំខាន់របស់រឿងទាំងមូលទេបងប្អូនរបស់ប្រវត្តិសាស្ត្រទាំងមូលទេបើបងប្អូនចង់ដឹងបន្ថែមអាចទិញសៀវភៅភូមិនិរឆានអានឬក៏មើលវីដេអូក៏មានដែរវីដេអូសម័យឥឡូវគឺមានច្រើនដែលបងប្អូនដែលគាត់និពន្ធជាសាច់រឿងក៏មានដែលគាត់និយាយអធិប្បាយក៏មានដែរបងប្អូនហើយនិយាយទៅភូមិនិរឆាននេះគ្រាន់តែជាឈ្មោះដែលបារាំងបានដាក់ឲ្យភូមិរបស់ពួកខ្ញុំទេហើយភូមិហ្នឹងដូចជាដាក់ឈ្មោះបានតែមួយរយៈខ្លីទេគឺបានស្ដេចបញ្ជាឲ្យដកឈ្មោះភូមិដេរិឆានមកភូមិក្រាំងលាវធម្មតាវិញអញ្ចឹងណាបងប្អូននិយាយទៅបងប្អូនអាចទៅ search មើលបាននៅក្នុងទូរស័ព្ទឬក៏មានជារឿងភាគគាត់និពន្ធឲ្យមើលយើងងាយស្រួលកុំឲ្យពិបាកអានសៀវភៅដូចសម័យឥឡូវហើយមានបងបងមួយចំនួនគាត់ធ្វើវីដេអូបកស្រាយសម្រាយឲ្យបងប្អូនងាយស្រួលស្ដាប់ងាយស្រួលយល់មែនតើចំពោះរូបនាងខ្ញុំផ្ទាល់ក៏មានមោទកភាពដែរដែលបានកាន់នៅលើទឹកដីប្រវត្តិសាស្ត្រមួយនេះហ៎បងប្អូនហើយនេះគឺជាវីដេអូដែលខ្ញុំថតនៅក្នុងបរិវេណចាត់ដីរេស៊ីដង់ប៉ាដេសហ្នឹងហើយចាត់ដីរេស៊ីដង់ប៉ាដេសហ្នឹងគឺនៅជាប់នឹងវត្តក្រាំងលាវផ្ទាល់តែម្ដងហើយវត្តក្រាំងលាវហ្នឹងនៅជិតវត្តតសុតដែលកំពុងល្បីល្បាញផងដែរបងប្អូនវីដេអូរបស់ខ្ញុំថ្ងៃនេះក៏មានតែប៉ុណ្្នឹងដែរអរគុណច្រើនបងប្អូនដែលតាមដានពីដើមដល់ចប់។